ព្រឹត្តិការណ៍កម្ពុជាប្រចាំថ្ងៃនៅថ្ងៃទី31មករាប្រមុខរដ្ឋាភិបាលកម្ពុជាបានដាក់ឲ្យប្រើប្រាស់នៅកម្មវិធីពិសេសដើម្បីជំរុញការវិនិយោគក្នុងខេត្តព្រះសីហនុឆ្នាំ2024កម្មវិធីពិសេសនេះមានទិសដៅសំខាន់ៗដើម្បីប្រែក្លាយខេត្តព្រះសីហនុទៅជាពលសេដ្ឋកិច្ចចម្បងមួយរបស់កម្ពុជានិងពង្រីកមុខមាត់ខេត្តឲ្យក្លាយជាតំបន់សេដ្ឋកិច្ចពហុបំណងតាមកម្មវិធីពិសេសថ្មីដដែលនេះរដ្ឋាភិបាលក៏នឹងបង្កើនការទាក់ទាញអ្នកវិនិយោគពីបរទេសឲ្យបណ្ដាក់ទុនក្នុងខេត្តព្រះសីហនុរួមនឹងការដោះស្រាយបញ្ហាអគារជាប់គាំងអ្នកជំនាញសេដ្ឋកិច្ចនិងអចលនទ្រព្យបានសាទរនិងសង្ឃឹមមុតមាំថាវិបត្តិជាប់គាំងផ្នែកអចលនទ្រព្យនិងការវិនិយោគក្នុងខេត្តនឹងអាចដោះស្រាយបានក្នុងរយៈពេលដ៏ឆាប់តែដើម្បីភាពរីកចម្រើននៃខេត្តព្រះសីហនុអ្នកជំនាញទាំងនោះក៏បានស្នើឲ្យអាជ្ញាធរធ្វើការដោយគិតពីផលប្រយោជន៍រួមនិងអនុវត្តឲ្យដូចភ្លៀងរលឹមលោកឡុងឌីម៉ង់អភិបាលរងខេត្តព្រះសីហនុរៀបរាប់ពីផលប្រយោជន៍នៅពេលមានកម្មវិធីពិសេសជំរុញការវិនិយោគក្នុងខេត្តព្រះសីហនុដែលកម្មវិធីពិសេសនឹងជួយជំរុញឲ្យមានការបណ្ដាក់ទុនវិនិយោគបន្ថែមទៀតហើយដោយដែលសម្ដេចធិបតីលោកបានមានប្រសាសន៍ឲ្យថាខេត្តព្រះសីហនុគឺជាពលសេដ្ឋកិច្ចទី2ដ៏សំខាន់បន្ទាប់ពីរាជធានីភ្នំពេញហើយដែលជាទីតាំងសក្តានុពលទៅលើពហុវិស័យបាទហើយបែបនេះហើយបានជាការតម្រង់ទិសរបស់រដ្ឋាភិបាលក្នុងការជំរុញការវិនិយោគក្នុងខេត្តព្រះសីហនុនេះគឺពឹងផ្អែកបន្ថែមទៀតទៅលើវិស័យជាច្រើនដូចជាឧស្សាហកម្មបៃតងឧស្សាហកម្ម digital ប្រើប្រាស់បច្ចេកវិទ្យាខ្ពស់ logistics បាទក៏ដូចជាទេសចរលំដាប់ពិភពលោករួមទាំងវិស័យផ្សេងៗទៀតក្នុងនោះការរៀបចំជាមជ្ឈមណ្ឌលហិរញ្ញវត្ថុនោះក៏ស្ថិតនៅក្នុងផែនការមេរបស់យើងទាំងអស់ដែរបាទដូច្នេះកម្មវិធីពិសេសនេះគឺនឹងជួយប៉ុណ្ណោះនឹងជួយជំរុញលើកទឹកចិត្តឲ្យអ្នកវិនិយោគមកបាទបន្ថែមការគិតគូរក្នុងការបណ្ដាក់ទុនវិនិយោគនៅក្នុងខេត្តព្រះសីហនុលោកឡុងឌីម៉ង់បន្តអ្នកដែលមិនទាន់មកក៏អាចចាប់អារម្មណ៍ក្នុងការចាប់ដើមអាជីវកម្មក៏ដូចជាការធ្វើធុរកិច្ចជាដើមហើយនឹងការតម្រង់ទិសទៅការដោះស្រាយបញ្ហាអាគារសំណង់វិនិយោគជាប់គាំងមួយចំនួនផងដែរបាទដូច្នេះកម្មវិធីពិសេសនេះគឺបានដៅសំខាន់ទី1គឺអ្នកជួយជំរុញការដោះស្រាយបញ្ហាគីជាប់គាំងបាទប៉ុន្តែការដោះស្រាយបញ្ហាគីជាប់គាំងក៏មិនអាចធ្វើទៅបានជោគជ័យដរាបណាមិនមានការជួយជំរុញលើកទឹកចិត្តបន្ថែមទៀតទៅលើវិស័យផ្សេងទៀតដែលថ្ងៃនេះគឺថាកម្មវិធីពិសេសនោះគឺជំរុញរឿងហ្នឹងបាទហើយនឹងទី3គឺសម្រាប់អ្នកវិនិយោគដែលមានសកម្មភាពរបស់ខ្លួននៅក្នុងខេត្តសៀមរាបស្រាប់ហើយពង្រីកបន្ថែមទៀតក៏នឹងទទួលបាននៅការលើកទឹកចិត្តនេះផងដែរលោកអុកញ៉ាគឹមហៀងអ្នកអភិវឌ្ឍអចលនទ្រព្យសាទរនិងសម្លឹងឃើញពីប្រសិទ្ធភាពខ្ញុំរំលឹកជាអ្នករស់ស៊ីគឺខ្ញុំសូមគាំទ្រទាំងស្រុងចំពោះវិធានការដែលដាក់ចេញដោយសភាធិបតីក្នុងការបង្កើតគណៈកម្មការមួយដើម្បីជំរុញដល់ការអភិវឌ្ឍនៅក្រុងស៊ីនឲ្យមានហាត់ឲ្យដំណើរការឡើងវិញនៅអ្វីដែលបានចុះគាំងរយៈពេលប្រមាណឆ្នាំចុងក្រោយនេះណាវាជាវិធីការល្អហើយជាអ្វីដែលវិស័យជុំកំពុងតែរំពឹងខាងវិធានការនឹងទទួលជោគជ័យនៅក្នុងពេលមួយណានោះលោកអុកញ៉ាគឹមហៀងបន្ថែមអ្វីដែលផែនការដែលដាក់ចេញដល់សប្តាហ៍នេះគឺជាផែនការខាងពង្រឹងអ្វីដែលមានក្នុងស្រុកប៉ុន្តែភាពជាក់ស្ដែងវិធានការប៉ុណ្ណឹងគឺល្អប៉ុន្តែបើចង់ល្អជាងនោះទេគឺយើងត្រូវជំរុញកាយហាងក្រៅទៀតការរស់ស៊ីបច្ចុប្បន្ននេះយើងមិនអាចចាំឲ្យគេមកទេគួរតែយើងទៅគោះស្វាគេហ្មងណាអញ្ចឹងខោរយៈពេល76ខែចុងក្រោយនេះខ្ញុំឃើញអ្វីដែលសប្តាហ៍បានធ្វើនោះគឺធ្វើទាំងក្នុងធ្វើទាំងក្រៅមានន័យថាចេញស្រុកក្រៅហៅគេមករកស៊ីហើយពង្រឹងការងារក្នុងស្រុកគាត់ថាត្រូវការពេលវេលាឥឡូវនេះគឺជាពេលមួយដែលឃើញក្រុមការងារថ្មីហ្នឹងគឺពង្រឹងអ្វីដែលវាក្នុងស្រុកហើយទន្ទឹងគ្នាពេលហ្នឹងគឺសូមពង្រឹងការងារនៅស្រុកក្រៅដែរដើរទៅគ្នាហើយអាយ៉ាសាធិភនៃដីធ្លីនៅពុកសំវាធ្ងន់ស្គរអាគាររាប់ពាន់មកពាន់អាគារជាអញ្ចឹងបើសិនជារដ្ឋាភិបាលតែឯងក៏មិនអាចធ្វើបានអញ្ចឹងយើងមកខ្ញុំហ្នឹងណាយើងឃើញតែរដ្ឋគេមកហើយហើយឯកជនត្រូវទៅក្រៅអស់គ្នាតែគេតែខ្ញុំគឺយើងត្រូវទៅក្រៅដើម្បីតេតេបតេឲ្យមករិះសក់ខ្មែរអានោះបានវាប្រសិទ្ធភាពកាន់តែខ្ពស់អ្នកណាដែលប្រកែកនៅខាងប្រទេសណាអ្នកខ្លះប្រកែកចិនអ្នកខ្លះប្រកែកជប៉ុនអ្នកខ្លះប្រកែកកូរ៉េអ្នកខ្លះប្រកែកខាងអារ៉ាប់ប្រកែកនៅអឺរ៉ុបវិញគឺយើងត្រូវតេតេបតេទាំងអស់ហ្នឹងឲ្យមករិះសក់ខ្មែរអានោះបានសេដ្ឋកិច្ចយើងវាល្អ
សម្រាប់លោកអុកញ៉ាលឹមហេងអនុប្រធានសភាប្រជាកម្មកម្ពុជាយល់ថាទីផ្សារសេរីអ្នកវិនិយោគបរទេសណាមកមុននឹងទទួលបានមុនតែនិយាយចាំថាពីណាមកមុនពីនោះនិយាយចេះហ្មងទៅប្រហែលបើសិនជាលទ្ធភាពការវិនិយោគដោយថាមកពីចិនច្រើនអាហ្នឹងគឺគាត់ថាល្អព្រោះថ្នាក់ដឹកនាំរដ្ឋាភិបាលក៏បានដាក់ចេញនូវការអនុវត្តនៃការផ្លាស់ប្ដូរប្រជាជននិងប្រជាជនរបស់កម្ពុជាចិនផងដែរនេះខ្ញុំជឿថានឹងមានលទ្ធភាពច្រើនពីវិនិយោគចិនច្រើនបាទប៉ុន្តែក៏យើងស្វាគមន៍វិនិយោគពីប្រទេសផ្សេងៗជាផ្សេងខ្ញុំឃើញថាក្រុមហ៊ុនជប៉ុនក៏កំពុងចាប់អារម្មណ៍ខ្លាំងដែរខេត្តប្រសេនុនេះបាទលោកអុកញ៉ាលំហេងបន្ថែមអរជាចាំខេត្តប្រសេនុនេះយើងដឹងអស់គ្នាហើយបាទវិនិយោគដែលចូលមកដែលធ្វើឲ្យក្រឹកក្រែងធ្វើឲ្យមានការផ្លែកនៅអភិវឌ្ឍសិនថាមើលមិនស្គាល់នេះគឺក្រុមហ៊ុនជាចាំមកពីចិនហ្នឹងឯងបាទដូច្នេះយើងជាការចាប់អារម្មណ៍ហ្នឹងហើយដែលថាទៅខ្ញុំនិយាយចឹងថាយើងធ្វើសេដ្ឋកិច្ចយើងត្រូវការម៉ួយយើងមិនគិតថាមកពីប្រទេសណាឬវិនិយោគប្រទេសណាទេបាទឲ្យតែគាត់យើងដើរទៅតាមបាក់ចាក់ម៉ួយទៅឡោះមកហ្នឹងគឺថាគ្រប់តំបន់ចឹងថាតាមពីស្ម័យថាប្រៃឡាមកយើងឃើញណាមានតន្ទៅចិនមានតន្ទៅជប៉ុនមានតន្ទៅអាមេរិកទៅបារាំងទៅវៀតណាមនេះដូច្នេះវាចម្រុះដល់ឲ្យតែយើងចង់បានបាទប៉ុន្តែធម្មតានេះយើងអញ្ជើញភ្ញៀវមកឬក៏ភ្ញៀវដែលគាត់មកហើយគាត់ចាប់អារម្មណ៍គាត់វិនិយោគដូច្នេះយើងមិនប្រកាន់ថាត្រូវតែជនប្រហែលមកពីប្រទេសលោកខាងនេះបានទទួលលោកខាងនេះមិនទទួលច្បាប់វិនិយោគទៅចាំមកលើកឡើងអញ្ចឹងគឺមិនរឹតអានទេដូច្នេះការវិនិយោគរបស់ក្រុមហ៊ុនចិននេះក៏យើងស្វាគមន៍ដែរបាទជុំវិញកម្មវិធីថ្មីដែលជំរុញការវិនិយោគក្នុងខេត្តប្រសិននោះអាចនឹងមានប្រសិទ្ធភាពប៉ុណ្ណាហើយអ្នកពាក់ព័ន្ធត្រូវយកចិត្តទុកដាក់បែបណាបន្ថែមទៀតលោកបណ្ឌិតគីស្រីវត្តអ្នកជំនាញសេដ្ឋកិច្ចនិងជាប្រធានវិទ្យាស្ថានសិក្សាចិននៃរាជបណ្ឌិតសភាកម្ពុជាមានយោបល់បែបនេះបាទបន្ទាប់ពីគោលនយោបាយនេះទៅគឺអាជ្ញាធរដែលពាក់ព័ន្ធទាំងអស់បាទជាពិសេសគឺក្រសួងស្ថាប័នដែលពាក់ព័ន្ធទាំងអស់និងអាជ្ញាធរខេត្តត្រូវតែរៀបចំយន្តការថ្មីសម្រាប់សម្រួលដល់សកម្មភាពនេះអញ្ចឹងហើយត្រូវតែមានយន្តការឬក៏មានយុទ្ធសាស្ត្រនិងផែនការសកម្មភាពនៅក្នុងការរៀបចំបាទដូច្នេះខ្ញុំជឿថាត្រូវតែដុតដៃដុតជើងឲ្យលឿនដើម្បីឆ្លើយតបជាមួយនឹងគោលនយោបាយរបស់រាជរដ្ឋាភិបាលឲ្យទាន់ពេលវេលាដើម្បីទាក់ទាញអ្នកវិនិយោគមកខេត្តឫស្សីនោះនៅក្នុងឆ្នាំ2024នេះសម្រាប់លោកអុកញ៉ាលំហេងខ្ញុំជឿថាការប្រាជ្ញាចិត្តរបស់ថ្នាក់ដឹកនាំរាជរដ្ឋាភិបាលដឹកនាំដោយសម្តេចសព្រៃហ៊ុនម៉ាណែតនេះហើយនឹងធីមរបស់បកគាត់នេះខ្ញុំជឿថាដំណើរការនឹងកាន់តែល្អប្រសើរទៅតាមនឹងហើយដែរទីទីឲ្យវិស័យឯកជនចូលរួមដោយសកម្មបាទព្រោះការដាក់ចេញរដ្ឋយើងឃើញច្បាស់ហើយគាត់មានអីក្រៅពីការលើកទឹកចិត្តលើកលែងពន្ធលើកលែងឯងឯងតែខ្លះគឺវិស័យឯកជននេះអ្នកចូលរួមបាទវិស័យឯកជនមិនមកថាការលើកទឹកចិត្តពន្ធអាស្អីនេះក៏ដូចជាអត់តាមអីដែរអញ្ចឹងណាដល់អញ្ចឹងវិស័យឯកជនក៏គាត់ត្រូវការប៉ុណ្ណឹងដែរបាទវិស័យឯកជនខាងយើងខ្ញុំហ្នឹងគឺថាការលើកទឹកចិត្តពលទឹកចិត្តពលអីផ្សេងផ្សេងនេះគឺសំខាន់ណាស់ហើយគោលនយោបាយក៏ដូចជាការប្រោសអញ្ញាបានអីមានភាពងាយស្រួលនោះអានឹងអាចទាក់ទាញវិនិយោគការច្រើនហើយទាំងក្នុងស្រុកនិងបរទេសនឹងបាទចំពោះលោកអុកញ៉ាគីមហៀងពួកគាត់ត្រូវតែប្រឹងប្រែងជាងមុនហើយត្រូវតម្កល់ផលប្រយោជន៍ជាតិជាធំមានន័យថាឆ្លាក់ក្នុងកម្ពុជាលោកបានប្រឹងប្រែងទៅទាក់ទាញម៉ួយពីសុកកែវចូលគាត់បានបង្កប់ក្រុមការងារឆ្លាក់ជាតិដើម្បីដោះស្រាយនឹងហើយតែអ្វីសំខាន់គឺអាញាធោដែនដីតម្រងនិយាយទៅគឺកម្រិតខេត្តគាត់ត្រូវតែសម្របសម្រួលដោះស្រាយបញ្ហាដែលមានដែលយកផលប្រយោជន៍ជាតិជាគោលហើយបន្ថែមពីលើនេះអ្នករស់ស៊ីដែលក្នុងស្រុកឯកធំនោះត្រូវតែទៅក្រៅដូចគ្នាដើម្បីតែកតេងម៉ោយចូលមករស់ស៊ីរបស់យើងតើត្រូវធ្វើយ៉ាងណាដើម្បីអាចឲ្យខេត្តប្រៃសីហនុទទួលបានអ្នកវិនិយោគពីបរទេសឡើងវិញពិសេសដោះស្រាយវិបត្តិអាកាសជាប់គាំងនៅក្នុងខេត្តលោកបណ្ឌិតគីស្រីវត្តថាពឹងអាស្រ័យមួយផ្នែកលើវិបត្តិខាងក្រៅនិងយន្តការដោះស្រាយបន្ថែមនៅខាងក្នុងកម្មវិធីដោះស្រាយវិបត្តិជាប់គាំងនេះគឺជារឿងរបស់ឯកជនដែលមានភាពស្មុគស្មាញមួយចំនួនបើទោះជារដ្ឋាភិបាលខិតខំប្រឹងប្រែងយ៉ាងណាក៏ដោយខ្ញុំជឿថានៅក្នុងរដ្ឋាភិបាលណាត់ថ្មីនេះអាចនឹងលើកទឹកចិត្តឲ្យអ្នកវិនិយោគចូលមកដើម្បីរៀបចំការវិនិយោគឡើងវិញហើយនៅក្នុងនេះដែរយើងឃើញថាទីដែលជាប់គាំងមួយចំនួនវាបានផុតកំណត់ expire ទៅហើយហើយម្ចាស់ដីក៏គាត់ពិបាកនៅក្នុងការរៀបចំបន្ថែមដោយសារតែគាត់មិនមានដើមទុនម្ចាស់អគារគឺគេលែងមកយកវិញហើយដូច្នេះទាមទារឲ្យមានការវិនិយោគបំពេញបន្ថែមអញ្ចឹងវាអាស្រ័យទៅលើចរន្តសេដ្ឋកិច្ចសកលលោកផងស្ ਾਇ ទៅលើលំហូរអ្នកវិនិយោគផងដូច្នេះហើយយន្តការរបស់រាជរដ្ឋាភិបាលយើងក៏អាចរំពឹងថាវាបានជោគជ័យឬមិនបាន
bàn chỗ cháy vì ở sài thuận lợi cả chỗ ruột bị khẳng khai person ba bị bắt sẽ được cách nào tầm to ốp mình lại không miền cả prai pro nội tế nâng pal chia với chủ miền đại bàn màu bị cồn nhiều bài ní ai nâng miền pal với chủ miền tịch tuổi tại person ba sẽ được cách bị phục lô miền phía thu số ba hay cả bên nhiều nâng hỗ trợ màu vàng lo prai xa nốt khiêm chưa tha cồn nhiều bài ní ai nâng miền person đặc biệt Lục bộ yêu cung ở kia này dụng cục rộng cụm hôn ạ cho là nạ trọp Advanced Real Estate miền dụ bó lơ cả này nì. Nhưng khi trả tham vật tân thì rõ khi tiết kỳ đại thần tài châu hướng miền tàng chú tài dụng dụng phía thái xa đến nẹ dụng dụng nẹ miền bài nhà đã trông ra đến trên trả kiếp thấy trả trông từ mùi nông vật xây phẹp quan các cuộc toàn là phẹp quan các mấy xung rùa ở miền nhưng các ta xung rùa ở miền đến dân tộc cá là ban tổ kho mối đồng về đầu tập đoàn tài cũng từ xa những cái hàng đấy mình lên chỉ từng này nhà mối là bọn thì tại cái chỗ này thì chỉ cả chỗ luôn để lắp nên đem xe đầu tạm bắt đem xe cũng cần đôi chút kỳ để đẹp quan thế nên á chẳng bớt sân chỉ có khu vực kỳ để đẹp quan nên cả từng rúm hay đó là tạm để giao chỉ rúm đồng về từ mất ở tập đoàn tài này thế nhưng khi trả tài lên mình ăn tập lại cái này nữa ở bên bên cái đảng bên việt ăn được cái toàn tiền gì đảng một bàn thế hay bản thân chia tập tài thì những ai đầu tư mình bên trên cả chọn gang hay bên trên sàn những cái tập đoàn mình cả chơi luôn anh đang tập nặng gang thì cả quạt tập bên trên chụp tay thì chúng ta là tập bát của bạn hay trên bên bài nhạc trong đang tập nặng gang tập tài mà giang vinh tiết nhẹ chấm nín trang sẽ tập cách bản chất cam năng ạ cho lần trop có sna ở ra thập bát bị xe anh nhà thoa khát bờ xe hà nội trời bùng rừng lớp này sân tập sóc ở bàn lõ đầm bay bằng can chấm nưa tốt chất đo nhẹ video lúc ốc nhà lầm hình vì chỉ riêng mà dùng trong bài từ thôi tầm học kia cứ các con nâng ca sắp sai cả bài nhà từ qua tập kia nâng sắp sàn tập kia cứ là sàn tập sắp từ bỏ tập kia này này và xin để dùng nên là bọn học thì bọn môi đại có cọp đòi cả thể tập kia chẳng không nên sàn tập kia hay có không nên sàn tập sắp anh nâng người ra kia mình máu đấy mà bất tin mà chuẩn luôn cả miền đấy tôi cha tầm món đang cho tới sóc san phiêu tới cho tới chợ anh ấy có khai tới giờ tầm món mỗi ạt toàn sóc cứ bắt nhiều vậy và chẳng định vô chẳng phiêu tới cho tầm món nằng để cho nên việc tiền tiền là cả sóc sai nè cả lõm mới giờ làm hay cam chia dương bàn thằng vậy chấm là thằng bất tin mà chuẩn luôn cả sóc sai à cọ thì cam chia tới thôi bắt qua xong về phiêu tới cho và còn mà chuẩn luôn và còn lưu phải là a này hay là chẳng nhẹ bình vô phòng này để cho nên việc tiền tiền cho chăm bệnh mà này cả cho luôn cả bóc lìa vậy chấm là ta sóc sai là lục long đi mắng chia lại top trong vinh bảy hà này. Bẹp bòn tận năng bảy hà sau để sóc sầm đạp thân hộp. Rồi bị biệt rồi sủng cung này cứ bật chia miền sài đạp sầm khắn. Sầm rạp ca áp vót tiếng tít cho tiếng cái ca video bị chia ca phát đal nơi tụm nục chất phát đal nơi ca chưa chẹt vì sầm nạn nẹt video làm bay ai bẩn to cọp ở chi vực cam cả phơi thu được cây ấy chỉ đá ấm được khai biển nút. Hơi nâng bầm ra ai tẹt tiên nhạc thì cho bằng thêm tiệt. Chẳng tế cứ rọt bào khách cần nạc bình chia ca ai cập hiệp rọt bào khách bình xế nụ cứ ăn ở vọt. Tại ta bắt bình chia rồi bỏ. Xong đại thập ở đây để lúc miệng xa vì phận mình. Bằng cá ơn bằng thêm tới vị thiên là ca tiếng lai nà đảm bấy thiên ni ở ban nơi sốc sở hoạt tập hiệp chung đoàn nhạc viên dục chung đoàn nhạc thì cho.